membership របស់សស្ដីប្រិយមិត្តតាមឆានែលតែថ្មីទាំងចា dmin ไทยមកជួបប្រិយមិត្តទាំងអស់គ្នាម្ដងទៀតហើយណាថ្ងៃនេះដែរ admin បានយករឿងរៀននំថុតមួយមកសម្ដែងជូនអ្នកទាំងអស់គ្នាទស្សនាដែររឿងមួយនេះដែរមានចំណងជើងថា Deadbell វគ្គ2ចំពោះវគ្គ1 admin បានសម្ដែងនៅក្នុងឆានែលធំរបស់ admin រួចរាល់ហើយអ្នកទាំងអស់គ្នាអាចចូលទៅទស្សនាបានហើយចំពោះវគ្គ1ហ្នឹងវគ្គ2ហ្នឹងអត់មានអីតកតងគ្នាទេអញ្ចឹងហើយទោះបីជាអត់បានមើលវគ្គ1ក៏មើលវគ្គ2ហ្នឹងយល់ដែរសំខាន់ណាទัวនៅក្នុងវគ្ សំខាន់ណានៅក្នុងរឿងមួយនេះក៏មានទួលប្រេកច្បតខ្លាំងភេទដែរអញ្ចឹងហើយតោះកុំនឹកដល់អ្នកទាំងអស់គ្នារង់ចាំយូរទៀតយើងចូលទៅទស្សនាទាំងអស់គ្នាតែម្ដងតើនៅដើមនៃសាច់រឿងគឺបានបង្ហាញប្រការប្រកួតហ่าទឹកនៅក្នុងសាលារៀនមួយដែលការប្រកួតមួយនេះដែរគឺមានសត្វតែនារីនារីទេបន្ទាប់ពីបញ្ចប់ការប្រកួតមកគឺថាតេយ៉ងហ្នឹងបានទទួលចំណាឈ្នះលេខ1រីអាយបេហ្វ្រេនរបស់នាងវិញទៅទទួលបានចំណាឈ្នះលេខ3ដែលបេហ្វ្រេនម្នាក់នេះនាងមានឈ្មោះថាណារ៉េ អ្នកមានឈ្មោះថាសុហីយើងក៏មិនទាន់បានដឹងអំពីរឿងរ៉ាវយ៉ាងណាតរទៅទៀតឡើយសាច់រឿងហ្នឹងក៏បានកាត់មកមួយរយៈក្រោយតែម្ដងដែរថ្ងៃនេះដែរសោះសោះឲ្យមានការប្រឡងហៃទัวតួរបស់យើងហ្នឹងនិយាយពីថាខ្ជុយខ្ជុយមែនតើការនៅក្រមេញហ៎រឿងនេះធរតាំងពីឆ្នាំ2010មកម៉េចអញ្ចឹងហើយបើកាត់មកឥឡូវវា22ឆ្នាំដែរប៉ុន្តែទัวរបស់យើងហ្នឹងនៅតែស្អាតតរ៉ែលលុះដល់ពេលដែរប្រឡងចប់ហើយរឿងក៏បានបង្ហាញពីសិស្សប្រមម្នាក់សិស្សប្រុសហ្នឹងហ៎និយាយពីថាខ ចូលថ្មីនេះវិញម្ដងថ្ងៃនេះហ្នឹងគឺជាថ្ងៃចូលបង្រៀនដល់បងរបស់គាត់ឯងថ្ងៃដំបូងអញ្ចឹងសោះសោះស្បត្នោមគ្នាប៊ូលីគ្រូយកមកហ្មងណាដោយពួកគេហ្នឹងបានយករូបថតអ្នកគ្រូនោះមកកាត់តរួយហើយក៏ចែកគ្នាមើលសោយឡើងពេញថ្នាក់អ្នកគ្រូដែលឃើញថាដូចជារឿងអញឯញ៉ៃពេកគាត់ក៏បានដើរមកមើលរួយហើយក៏បានទានឲ្យវិញដល់ពួកគេបានផ្អើមើលមុននោះដល់ពេលដែលយកមកមើលឃើញថាជារូបខ្លួនឯងគាត់ឡើងខ្មាសសោះសោះមែនតែនប៉ុន្តែទោះបីជាយ៉ាងនេះក្តី ត្បះយកបះយកហ្មងសាប្រុសម្នាក់នេះដែរគេមានឈ្មោះថាខ្វាន់ស៊ូសំឡងអក្សរអីក៏ចង់បោះទៅដល់កូននោះតែឲ្យសិស្សស្រីម្នាក់ប៉ុន្តែសិស្សស្រីម្នាក់ហ្នឹងស្រាប់តែកိတ်ទៅវិញធ្វើឲ្យទៅដល់កូនហ្នឹងបាយឡើងប្រឡាក់ពីមុខស៊ូហ៊ីពេលឃើញសភាពហ្នឹងតើមានអារម្មណ៍ថានេះដូចតែត្រូវគេប៊ូលីអញ្ចឹងបន្ទាប់មកខ្វាន់ស៊ូក៏បានយកកសៃមកឲ្យស៊ូហ៊ីហ្នឹងទុកជូតមុខទៅពេលណឹងដែរលោកគ្រូក៏បានណចូលមកខាងក្នុងឆាកគាត់បានប្រាប់ពីពេលដែលសិស្សស្រីហ តែពួកគេហ្នឹងត្រូវមានថ្នាក់មករៀនពិសេសមួយសំខាន់ណាសិស្សបកាយបកាយគេហ្នឹងក៏ស្អាតស្អាតណាស់ទៀតនៅក្នុងនោះដែរក៏មានសូហីម្នាក់ដែរសំខាន់ណាណារ៉េហ្នឹងមិនចេះសិស្សបកាយអីទេប៉ុន្តែនាងគឺជាកាលៈទេសៈលើកលែងម៉ាក់នាងហ្នឹងបានសូមអនុញ្ញាតសាលាណាដាក់ឈ្មោះនាងមករៀនថ្នាក់ពិសេសនេះទាំងដែលណារ៉េហ្នឹងមិនចੰងរៀនសោះលុះនៅព្រឹកបន្ទាប់មកសិស្សបកាយបកាយទាំង30នាក់នោះបូកថែមទាំងណារ៉េម្នាក់ទៀតតែទាំងអស់31នាក់ពួកគេហ្នឹងបាន ខាងជាងអ្នកនោះហ្នឹងបានលេខបក្កែគាត់និយាយបែបនេះគឺចង់ឲ្យពួកគេហ្នឹងប្រឡងប្រណាំងបច្ចេកនេះឲ្យអ៊ីចឹងណាបន្ទាប់មកទៀតមកអ្នកគ្រូចូលថ្មីក៏បានមកប្រមូលទូរស័ព្ទសិស្សសិស្សយកទៅទុកដើម្បីឲ្យពួកគេហ្នឹងផ្ដោតទៅលើតការសិក្សាតែមួយមុខតែបណ្ណោះហើយយើងក៏បានឃើញថាគ្រូគ្រូដែលកានសិស្សទាំង31អ្នកហ្នឹងគឺមានតែ3អ្នកនេះឯងហើយនៅយុគនេះដែរលោកគ្រូប្រុសដែលរៀងចំណាស់ជាងគេនេះគាត់សុំមិននៅក្នុងសាលារៀនទេគាត់ចង់ទុកឱកាសឲ្យគ្រូគ្រូដែល កុំបារម្ភអីសោះសោះហ្នឹងអាចចេញទៅខាងក្រៅសាលាបានទេព្រោះអីមុនពេលតែគាត់ចេញទៅហ្នឹងចាំគាត់ណាលកទ្វារគ្រប់កន្លែងអស់តែរឿងក៏បានកាត់មកក្នុងបន្ទប់ស្ស្រីស្ស្រីមួយនេះវិញសោះម្នាក់នេះហ្នឹងបាននិយាយពីពាក្យចាចចាមបារម្ភដល់កាត់មាននៅក្នុងសាលានាងលឺថាមានសោះសោះហ្នឹងបានឃើញខ្មោចនៅក្នុងអាហាយតើគ្រាន់តែនិយាយឯងក៏គួរឲ្យខ្លាចដែរស្រាប់តែសោះស្ស្រីដល់ពាក្យវ៉ែនតានេះនាងលឺឲ្យដូចជាអាលែកស៊ីហ្មងណានាងក៏បានប្រាប់ឲ្យស តែមានសក់ជាច្រារថ្លែមកលើក្បាលនាងមិនត្រឹមតែប៉ុណ្្នឹងទេថែមទាំងចេះពីក្នុងសពតនាងមកទៀតសក់ស្រីវែនតាហ្នឹងហ่ะពិតជាភ័យខ្លាំងមែនតើភ័យឡើងចង់កាមបេះដូងហើយតាមពិតអាចមានអីគេសោះបែបជាកូនសោះហ្នឹងហ่ะរកចិត្តហ្មងនៅយប់នេះដែរយើងមិនឃើញមានសក់ស្រីម្នាក់ណាបានលើចេញពីបន្ទប់មកតែឯងទេនាងហ្នឹងបានចេញមករកសង្សាររបស់នាងហើយបានដាក់គ្នារួចមុននោះសក់ពីរនាក់ហ្នឹងហ่ะខ້ອຍខ້ອຍមែនតើនាំគ្នាមកធ្វើរឿងព្រៃផ្ដាសទាំង ទៀតវិញពួកគេហ្នំគ្នាក្រាមគ្នានៅលើតុរៀនចឹងហ្មងណាអត់មាននំគ្នាតគេនៅក្នុងបន្ទប់អីស្រួលបួលទេមើលតើឡើងដោយធ្វើបាវខ្លួនឯងទៅវិញនេះនេះលុះដល់ម៉ោង12ពេលកណ្ដាលអាត្រិតសំឡេងរោតាមមីក្រូហ្នឹងក៏បានលាន់ឡើងដែរហាក់ដូចជាដាស់ឲ្យសោះសោះហ្នឹងភ្ញាក់វាការគេមួយនេះចឹងសោះស្រីវ៉ែនតានេះវិញឯពេលដែលបានភ្ញាក់មកស្រាប់តែមានដំណក់ឈាមហ្នឹងធ្លាក់មកលើមុខនាងហើយនៅកញ្ចក់វ៉ែនតារបស់នាងទៀតហើយនេះហមិនឯជាការសមអាសម័យអី ហើយយកក្បាលរត់ទៅមើលកនសាវាន់តាគេលោកថាមានរឿងអីកើតឡើងតែស្រាប់ពេលនឹងដែរមានសំឡេងរលាន់ចេញពីមីក្រូមកថាសោះនៅទីនេះនឹងស្លាប់ម្ដងម្នាក់ម្ដងម្នាក់ហេតុអីហ្នឹងក៏ពួកគេត្រូវបានសម្លាប់ស្វាយរចំណៅនោះទៅអ្នកណាឆ្លើយត្រូវនឹងអាចនៅមានជីវិតរួយហើយសស្រីដែលចង់ភ្ជួរហ្នឹងបានធ្លាក់ចុះមកខាងក្រៅស្លាប់ព្រៀងៗមករំពេចសោះផ្សេងផ្សេងទៀតហ្នឹងក៏បាននាំគ្នាបញ្ញាយរត់ចេញពីសាលាហើយរត់តាណារួយបើលោកគ្រូនោះគាត់បានចាក់សោគ្រប់កន្លែងអស់ហើយហ្នឹងស មនៈដែលគេហ្នឹងគឺជាកូនសោះប្រុសដែលតែងធ្វើរឿងមិនល្អជាមួយនឹងកូនសោះស្រីរួចយោពេលនេះដែរគេត្រូវបានជាប់គុកនៅក្នុងកន្លែងមួយហើយក៏ត្រូវបានមនុស្សម្នាក់ហ្នឹងជីម៉ូតូដេញតាមបុកគេឡើងអិតល ਹਾ ហេហើយម៉ូតូដែលជីបុកហ្នឹងបានឆ្នៃដាក់សោះតែអាណាដាក់សោះតែកវ៉ាត់អញ្ចឹងចឹងអីហ្នឹងស្មានតែនៅរស់ហើយសោះស្រីវ៉ែនតានេះវិញបន្ទាប់ពីបានឃើញតែធាបនឹងហើយនាងក៏ចាប់តែនិយាយថាគឺជាស្នាដៃតៃយ៉ុននាងមកសម្រាប់ពួកយើងហើយគ្រាន់តែនាយចាប់លោកគ្រូប្រុសម្នាក់ បានដឹងរឿងពិតហើយគាត់ក៏បានដាក់ទូរស័ព្ទប្រឹងនឹងតែចាញ់ប៉ុន្តែគ្មានសេវាស្បីតាមកម្មអញ្ចឹងហើយគាត់ក៏បានឲ្យសិស្សសិស្សហ្នឹងនាំគ្នាចូលទៅក្នុងថ្នាក់វិញគ្រប់ៗគ្នាទៅហើយក៏បានឲ្យអ្នកគ្រូចូលថ្មីហ្នឹងនៅមើលថែពួកគេផងចំណែកឯគាត់វិញក៏បានទៅរង់ចាំសេវាទូរស័ព្ទខេលឡោះថាអាចដំណាក់ដំណងចែងទៅខាងក្រៅដើម្បីសុំជំនួយបានប៉ុន្តែគ្មានទូរស័ព្ទណាស់អាយប្រះបានឡើយសើប្រមម្នាក់នេះវិញគេបានរកឃើញថាមានអ្នកកាត់បដាច់ខ្សែ와 යි ឡេសចែងបានអស់ហើយហ្នឹងយើងក៏លើកទៅក្នុងថ្នាក់រៀនវិញសិស្សស្រីមួយក្រុមនេះបាននាំគ្នាជជែកថាតែឡទាំងអស់ហ្នឹងគឺជាខ្មោចតែយូនដែលលាក់ពីគ្នាលៃល ចូលអានឯទឹកនឹងទៅចាស់ប្រុសម្នាក់ដែលបានលើសូពីការសន្និធិមួយនេះគេក៏បានចូលមករំខានហើយហៅក៏បាននិយាយថាម៉េចដែរឃើញខ្មោចនឹងចេះប្រាយសពីកដែរហើយខ្មោចហ្នឹងជេះជីម៉ូតូដែរមែនប្រហែលជាមានអាពួករោគចិត្តណាវាចង់លេងហ្គេមអីជាមួយនឹងពួកយើងជាមិនខានកំឡុងពេលហ្នឹងដែរសរសេរវ៉ែនតានេះបានលេបធ្នាមនឹងទៀតហើយរួយហើយនាងស្បតើឃើញមានសត្វល្អតូចតូចជិះចរានបានវាឡើងពេញខ្លួននាងតែតាមការពិតហ្នឹងມັນមានអ្វីទាំងអស់វាគ្រាន់តែជាការសមាសម័យ ស াই ក្លូនឯងទៀតផងសស្រីម្នាក់នេះហាក់ក៏បានចូលមកខាត់ប៉ុន្តែនាងក៏ត្រូវមកបេះឈុតចំមុខសស្រីម្នាក់នេះដែរគឺជាសិស្សប្រកាយប្រចាំសាលាហើយដល់ពេលដែលនាងបានឃើញកប៉ុងធនំរបស់សស្វវ៉ាន់តាហ្នឹងនាងក៏លើកដឹងភ្លៀមថាមានអ្នកលួចដੋធនំនៅក្នុងកប៉ុងហ្នឹងហ្នឹងព្រោះថាពេលនេះដែរសស្វវ៉ាន់តាហ្នឹងគ្នាឡើងបាយពពុះមកដល់ស្គលសិស្សទាំងអស់នៅទីនេះរួមទាំងអ្នកគ្រូចូលថ្មីហ្នឹងឡើងរំធត់ចិត្តមែនតើពួកគេហ្នឹងជួយសស្វវ៉ាន់តាហ្នឹងមិន ចង់ចោលថាលោកគ្រូនឹងអាចអ្នកធ្វើរឿងរ៉ាវទាំងអស់ហ្នឹងឡើងព្រោះអីហ្នឹងរាល់ពេលដែលមានរឿងម្ដងម្ដងមិនណាស់ឃើញលោកគ្រូហ្នឹងណាជុំជាមួយគេជុំជាមួយឯងសោះភ្លៀងភ្លៀងហ្នឹងដែរក៏ដៃភ្លើងតែម្ដងសំនាងដែរលោកគ្រូក៏មានការប្រើឡូគាត់ប្រចាំប្រើហើយក៏និយាយថាយើងមិនធ្វើរឿងអីទេហើយទូរស័ព្ទហ្នឹងមិនដំណើរការទាំងអស់ហ្នឹងហើយពួកយើងក៏គ្មានផ្លូវចេញទៅខាងក្រៅដែរពួកឯងទៅតាមបន្ទប់រៀងរៀងខ្លួនទៅហើយហាមបាយគ្នាអីសោះបើមិនជាពួកឯងច កំពុងតែរៀបរាប់រឿងពុតឯអ្នករួមបន្ទប់នោះបានដឹងតាមពិតះនាងហើយនឹងតេយ៉នណាគឺជាបងប្អូនអ្នកគ្នាសាហើយសូហីនឹងស្អប់តេយ៉នណាប៉ុន្តែតេយ៉នមិនបានស្អប់នាងវិញឡើយយើងក៏មិនទាន់បានដឹងដែរថាម៉េចក៏តេយ៉ននឹងស្លាប់បែបនេះចំណែកអៃណារ៉េអានេះវិញតាំងពីតេយ៉នបានស្លាប់មកនាងក៏លែងដៅជាមួយនឹងសូហីទៀតដែរពួកគេនឹងលែងខ្លាចជា best friend ជាមួយគ្នាទៀតហើយនាងខឹងដែលសូហីនឹងលាក់បាំងការពុតថានាងគឺជាបងប្អូនជាមួយនឹងតេយ៉នហើយតើបតែពេលនេះទេតើបសូហីនឹងបានចិត្តពោពាកសុំទោសតការណារ៉េដែលនាងនោះបានកំហុសកន្លងមកយើងក៏លែងទៅសួរប្រុស រំនេះវិញពួកគេបាននាំគ្នាចូលមកក្នុងបន្ទប់ពិសាទបែបជាពួកគេហ្នឹងមករកអីយកទៅបំបាយទ្វារតែជួបសាវហ្នឹងឯងមកទៅនោះចំណាយឯលោកគ្រូអ្នកគ្រូឯនេះវិញគាត់តខ្សែភ្លើងតែគេបានកាត់បដាច់មកហ្នឹងបានសម្រេចយាយប៉ុន្តែពេលគាត់បានតភ្លើងមកវិញហើយចរន្តភ្លើងដំណើរការនៅក្នុងម៉ាស៊ីនហ្នឹងអាចដូចជាមិនសូវស្រួលសំឡេងចេញមកហ្នឹងគាត់ថាមិនល្អទេហើយបានបន្តិចមកវាក៏បានបាញ់ដាក់គោសម្ដៅមកកូនសិស្សប្រុសម្នាក់នេះជាចាងគ្រាន់មែនតែនកូនសិស្សប្រុសហ្ន អាចជិតខាងណាស់ដែលមណារជួយកូនសិស្សបានគាត់ក៏បានជួយមកអង្គុយតែម្នាក់ឯងហើយពេលនោះដែរសិស្សស្រីប្រកាយប្រចាំសាលាម្នាក់នេះហ្នឹងក៏បានដើរមកគាត់ហើយនាងក៏បាននិយាយថាសិស្សដែលបានស្លាប់អាម្នាក់នោះហ្នឹងគឺសួតតែនៅទីនេះពេលដែលរឿងបានកើតឡើងលោកគ្រូក៏បានប្រាប់ឱ្យសិស្សស្រីហ្នឹងស្ងាត់មាត់ទៅគុំរំលឹកវាទៀតអីគ្មាននរណាម្នាក់ដល់ពីរឿងនេះឡើយប៉ុន្តែសិស្សស្រីម្នាក់នោះក៏បាននិយាយថានៅមានម្នាក់ទៀតលោកគ្រូដែលគេបានដឹងរឿងហើយខ្សែរឿងក៏បានលេខបកក្រោយដើម្បីឱ្យយើងហ្នឹងក យ៉ាងដល់ពេលដែលនាងបានបើកមើលទៅដូចជារូបមនុស្សស្លាប់យ៉ាងម៉េចមិនដឹងទេសំខាន់ណាគឺកូនសិស្សប្រុសក្បាលខូចម្នាក់នេះបានផ្ញើមកឲ្យនាងសិស្សប្រុសម្នាក់ហ្នឹងគឺជាសិស្សបកាយលួចថតរូបគេហ៎លុះដល់ពេលមកចេញលេងពួកគេទាំងពីរនាក់ហ្នឹងក៏បានចេញមកដោះដូរស្អីគ្នាក៏មិនដឹងដែរប្រហែលជាសរសេរបកាយហ្នឹងធ្វើរឿងអីមិនល្អហ្មងហើយសិស្សខូចនោះក៏បានថតជាប់អីចឹងសំខាន់ណាលោកគ្រូម្នាក់នេះគាត់បានជួយលះបางរឿងអាក្រក់ទាំងអស់នេះដែរ តាចៃដនអីកូនសិខខុយហ្នឹងកំពុងតែតរខ្ចោលឯហ្នឹងមានអ្នកមកសឡាប់គេបានមុនទៀតរួយហើយលោកគ្រូក៏បានប្រតិះឃើញរត់ថោច្រាមស្លឹកដែរសោះសោះហ្នឹងបានប្រព្រឹត្តទៅវើខោມັນត្រាំតែប៉ុណ្្នឹងទេនៅមានវាលជាច្រាមដុំទៀតលោកគ្រូថាពេលតែបានឃើញហើយគាត់ក៏ចង់គំនិតរបស់ទាំងអស់ហ្នឹងចា៎តែគណៈពេលហ្នឹងដែរលោកគ្រូហ្នឹងហាក់ដូចជាត្រូវគេវាយពីក្រៅហើយសាច់រឿងក៏បានកាត់មកក្រុមសេះប្រុសមកក្រុមនេះវិញពួកគេកំពុងតែរៀបចំធ្វើគ្រឿងផ្ទុះប៉ុ ចឹងហើយសសទាំងអស់ហ្នឹងក៏បាននាំគ្នារត់ចូលមករកលោកគ្រូរបស់ពួកគេហើយពួកគេក៏បានឃើញសិលាក់រូបថតលោតមកម្ដងមកសិលាក់ម្ដងមកសិលាក់មានស្នាមឈូតនៅលើក្របសិលាក់ហ្នឹងទៀតសរសៃបកកាយនេះវិញក្រាន់តើបានឃើញហើយនាងឡើងផ្នែកនេះក៏ចឹងក៏ព្រោះអីក្នុងនោះក៏មានរូបថតរបស់នាងដែររីអាយសូហ៊ីអានេះវិញនាងក៏បានព្យាយាមជួយលេខកោតាមអសឈូតឈូតនៅលើរូបថតទាំងអស់នោះអាយខ្វាន់ស៊ូវិញគេបានព្យាយាមវាបំបាយកញ្ចក់ហ្នឹងដើម្បីសង្រ បន្តពីនោះមកណារ៉េក៏បានចាប់អារម្មណ៍ទៅលើរូបថតសអខ្មៅមួយនោះនាងក៏បានគិតថាតេយោហ្នឹងมันបានស្លាប់ដោយការធ្វើអតកិរិយាទេអញ្ចឹងហើយនាងក៏បានរត់មកសួរសូហីចង់ដឹងថាមានរឿងអីកើតឡើងអីប្រកបប៉ុន្តែសូហីក៏បានតបវិញថាយើងអត់ដឹងថាត្រូវធ្វើអីទេហើយរឿងក៏បានកាត់មកសរសេរបកការនេះវិញនាងក៏បានរត់ជិះទៅគេពីឯងមករត់មកដល់អ្នកគ្រូហើយនាងក៏បានប្រាប់អ្នកគ្រូថាអ្នកគ្រូគេស្លាប់អត់លេងហើយសតតែញោមម្នាក់ឯងដល់ពេលញោមដែលត្រូវស្លាប់ម្ដងហើយហើយខ្សែរឿងក៏បានលែងបកក្រោយម្ដងទៀតដើម្បីឱ្យយើងហ្នឹងយកច្បាស់ថាសសសទាំងអស់ហ្នឹងបាននាំគ្នា បាទអីកេះបានជាពួកគេហ្នឹងស្ឡាំងម្ដងម្នាក់ម្ដងម្នាក់បែបនេះគឺថាសោះមកក្រុមនេះសោះតែចកកូនអ្នកមានហើយម្ដាយឲ្យពួកពួកគេហ្នឹងបានឲ្យពួកគេហ្នឹងខិតខំប្រឹងប្រៃរៀនសូត្របន្តថែមតាំងតែពេលនេះទៅដល់ម៉ងសំរាក៏ដែរអញ្ចឹងហើយពួកគេទាំងអស់គ្នាហ្នឹងក៏កើតកំណត់ខូចពួកគេមិនចេញពីសាលាក៏បានគឺពួកគេហ្នឹងបាននាំគ្នាមកផឹកស៊ីនៅក្នុងសាលាតែម្ដងគុំជួឲ្យពេលហ្នឹងផឹកឡើងសពងអ៊ូត្នូរួយហើយក៏នាំគ្នានិយាយប្រេះផ្ដាសស ឯមិនត្រប់គេជាមួយនឹងមនុស្សស្រីសោះស្រាប់ពេលហ្នឹងដែរតេយ៉នហ្នឹងកំពុងតែងួយទឹកសំអាតខ្លួនបន្ទាប់ពីហាត់ហែលទឹករួចសោះមកក្រុមនេះក៏បានមកមើលឃើញគ្រប់គ្រប់គ្នាពួកគេក៏ចង់ឲ្យសិស្សប្រុសសង្ហាម្នាក់នេះទៅចាប់តេយ៉នហ្នឹងទៅឡើងកំណត់អាក្រក់មែនតែនហើយសិស្សប្រុសសង្ហាហ្នឹងដែរខ្លាគេថាអនហើយណាមួយហ្នឹងត្រូវអําน័យស្រាបាំងមុខទៀតគេក៏បានទៅចាប់តេយ៉នមែនហើយអ្វីដែលគួរឲ្យឈឺចាប់ខ្លាំងណាគឺពួកស្រីស្រីដូចគ្នានេះពួកគេហ្នឹងអត់មានគ នាយ័យថាយើងສົມតោះណាអាយនៅចង់ហើយទឹកទៀតមែនអត់គ្រាន់តែនាយ័យចោលភ្លាមត្រូវមកកភ្លៀងផ្លែនសរសរីបកាយហ្នឹងខំពេយយនាងក៏បានបោសស្អុះតេយន់ឲ្យហើយក៏យកមកបោកនឹងទៅយោទឹកធ្វើបានគេអ៊ីចឹងហើយកដាក់ចែងទៅបានហើយពេលនេះហើយដែលតេយន់ហ្នឹងបានស្លាប់នោះឃើញហេលេងច្រនពេកអ៊ីចឹងក្នុងបច្ចុប្បន្ននេះវិញបន្ទាប់ពីបានស្ដាប់ការសាស្ត្រភាពរបស់សរសរីបកាយហ្នឹងហើយអ្នកគ្រូក៏បានសួរថាហេតុអីក៏អាយទៅតែនាយ័យពេលហ្នឹងមុខអ្នកគ្រូឡងមំទៀតហ្នឹងសរសរីបកាយម្នាក់នេះក៏ត្រូវដៃមនុស្សម្នាក់ទៀតហ្នឹងខ្ទប់មាត់យកទៅបានតាមពិតរ៉ាស់គឺអ្នកគ្រូហ្នឹងឯង ជាអ្នកនៅពីក្រៅនៃការស្លាប់របស់សិស្សសປະមាអ្នកមួយឆ្នាំនោះពេលនេះដែរក៏បានប្រកាសដាក់មីក្រូថាក្របតងវើខុសត្រូវតែមានការទទួលខុសត្រូវយើងទុកឱកាសឲ្យពួកឯងជិះលឹកចុងក្រោយ10នាទីទៀតណាទូរស័ព្ទនឹងមានសេវាឲ្យនៅក្នុងសាបញ្ចុំណាមានទូរស័ព្ទនៅក្នុងទូសវត្ថិភាពចង់ទូរស័ព្ទទៅផ្ទះក៏បានឬក៏ទូរស័ព្ទទៅឲ្យប៉ូលីសជួយក៏បានដែរបើពួកឯងធ្វើមិនទាន់ម៉ោងទេពួកឯងទាំងអស់គ្នានឹងស្លាប់ពួកឯងសូម្បីជាសិស្សបកែសង្ឃឹមថាពួក អត់តបីអ្នកនេះទេពួកគេហាក់បាយចំណោមគ្នារត់100អ្នកគ្រូនៅឯបន្ទប់ស្ទូឌីយោនៅក្នុងសាលាវិញបន្ទាប់មកសាច់រឿងក៏បានបង្ហាញថាបរិះម្នាក់នេះឯងដែលបានជួយអ្នកគ្រូនៅក្នុងការធ្វើរឿងរ៉ាវទាំងអស់នេះដែលបរិះនេះដែរគេគឺជាសង្ស្ការឈ្មោះនឹងតេយ៉នហើយនៅយុបដែលតេយ៉នបានស្លាប់នោះសង្ស្ការតេយ៉ននោះបាន100តេយ៉នដល់កន្លែងនេះហាត់ហាយទឹកប៉ុន្តែពេលដែលមកដល់ក៏បានឃើញថាតេយ៉នហ្នឹងបានស្លាប់បាត់ទៅហើយគេខំជួយសង្គ្រោះដែរប៉ុន្តែជួយសង្គ្រោះយ៉ាងម៉េចបើមនុស្ស គាត់នឹងហើយដែលជាអ្នកសំឡាប់តេយ៉ននោះអ្នកគ្រូបងវកហាយទឹកនោះក៏ខ្ល้ายទៅជាសាក់សៃហើយមិនត្រឹមតែគាត់ម្នាក់ទេសាក់សៃជាច្រើនហ្នឹងក៏បានមកបច្ចៈទៀតតែនៅក្នុងនោះគឺសត្វតែជាក្រុមកូនសិស្សបកាយដែលបានធ្វើបាបហើយនឹងសំឡាប់តេយ៉ននឹងទាំងអស់អញ្ចឹងចឹងអីហ្នឹងសងសាតេយ៉នហ្នឹងក៏ត្រូវជួបពុនធនីកានឹងបារាយហើយយើងក៏បានដឹងទៀតថាអ្នកគ្រូជោថ្មីហ្នឹងត្រូវជាបងស្រីរបស់សងសាតេយ៉នហ្នឹងឯងបានមួយរយៈមកម្ដាយសងសាតេយ៉នហ្នឹងគាត់ឈឺច្រ ជាមនុស្សរោគចិត្តកាលណឹងហ្នឹងហាក់ដូចអត់មានបច្ច័យអីច្បាស់លាស់ទេបើតាម admin ស្មានណា admin គិតថាពេលដែលមានបញ្ហាផ្លូវចិត្តខាងបលិះហ្នឹងមិនជួនគេមកព្យាបាលនៅប៉េរៃអញ្ចឹងហើយហ៎សងសាតេយកហ្នឹងក៏ងាយស្រួលរត់ចេញពីប៉េរៃជាងនៅគុកដែរបែបនេះហើយទៅគេហ្នឹងអាចជួបដៃជាមួយនឹងបងស្រីរបស់គេសងសឹកវិញបានបែបនេះបន្ទាប់មកទៀតមកអ្នកគ្រូចូលថ្មីហ្នឹងក៏បានគេខ្លួនចេញតាំងពីមុនប៉ុន្តែក៏ត្រូវបានពួកសោះប្រុសនេះមកតាមតวนពួកគេក៏បានវា មើសបកាយស្រីនេះវិញនាងត្រូវបានគេចងជាប់ហើយខ្សែដែលចងនាងហ្នឹងបានភ្ជាប់ជាមួយនឹងខ្សែដែលមានសាវអាយបើអបសវត្ថិភាពយកទូរស័ព្ទបានអញ្ចឹងហើយពេលដែលទាញយកសាវហ្នឹងទៅសិស្សស្រីនោះក៏ត្រូវហោះឡើងទៅលើដែរសំខាន់ណាខ្សែហ្នឹងមិនអាចស្រាយបາງងាយងេទេព្រោះថាវាគឺជាខ្សែដែកទោះបីជាយ៉ាងនេះក៏ដោយសិស្សស្រីហ្នឹងក៏បានគិតថាសុកចិត្តអាយស្លាក់ម្នាក់ទៅចោះដើម្បីអាចសង្គ្រោះមនុស្សជាច្រើនណាស់ណាមួយសិស្សស្រីបកាយហ្នឹងក៏មិនមែនជាមនុស្សល្អផងដែរដោយនេះហើយពួកគេក ប៉ុន្តែសំနာក្រអីអស់នេទីបាត់ទៅហើយពួកគេនៅតែមិនអាយតេតឹងរុជំនួយបានតរ៉ែលហើយសើស្រៃបកានោះវិញក៏បានស្លាប់អត់បងជីវិតទៀតយើងក៏ឡេទៅមើលសងសាតែយកនៅនេះវិញគេចាប់ផ្ដាមដុតសាលានឹងចោហ្មងខ្ជិលអញឯងឆ្ងាយទៀតចំណាយឯពួកសើសសឯនេះវិញពួកគេបានតែយកអุปករដែលបានរៀបចំទុកបងផ្ទុះហ្នឹងយកមករៀបចំបន្ថែមរួយហើយក៏ដាក់ភ្ជាប់ទៅនឹងទ្វារដែលជាប់សៅនោះបន្ទាប់មកទៀតមកក៏បោះតែគេដែលឆេះហើយហ្នឹងតែកន្លែងហ្នឹងទៅនោះវានឹង ពេលនឹងដែរណារ៉េក៏ចាប់អរំថាដូចជាបានសូហីបានអត់ឃើញរត់ចេញមកខាងក្រៅជាមួយនឹងគេឯងសោះដោយពេលនេះហ្នឹងសូហីហ្នឹងបានមកឈរមើលនៅកន្លែងហាយទឹកនេះឯងនាងក៏ថាតេយ៉នហ្នឹងបានឡូតសំឡាប់ខ្លួនមែនហើយនាងក៏បានសម័យទៅរកអនុសាវរីដែលនាងបានសាងជាមួយនឹងតេយ៉ននោះខណៈពេលហ្នឹងដែរសងសាតេយ៉នហ្នឹងក៏បានដើរមកទីនេះដូចគ្នាហើយគេហ្នឹងហ្នឹងថែមតែបានមកច ਵਾਈ កោសូហីជួមគេក៏ថាសូហីហ្នឹងគឺជាផ្នែកមួយដែលធ្វើឲ្យត ឃើញហើយសរសរីបកាយក៏បានប្រាអ៊ីស៊ូហ៊ីហ្នឹងតែចេញតែតែនំតែគ្រឿងខ្លាំងហែពួកគេបន្តិចមកដល់ពេលដែលស៊ូហ៊ីហ្នឹងមកពីតែនំចំណៃវិញក៏ជាពេលដែលពួកគេហ្នឹងចង់ធ្វើបាបតែយកនឹងល្មមស៊ូហ៊ីហ្នឹងក៏បានលុតចង្កងសំអពួកគេកុំឲ្យពួកគេហ្នឹងធ្វើរឿងទាំងអស់ហ្នឹងអីសរសរីបកាយក៏បានដើរមកជិតនាងរួមតែនិយាយថាវាជាជំរឿរបស់ឯងឯងហ្នឹងចង់នៅទីនេះបន្តទៀតឬមួយក៏ចោះបកក្រៅទៅជាមនុស្សដែលត្រូវគេប៊ូលីនោះវិញរួយ រួយខ្លួនម្នាក់ឯងតែម្ដងនៅបច្ចុប្បន្ននេះវិញណារ៉េហើយនឹងខ្វាន់ស៊ូហ្នឹងបានមកឃើញស៊ូហ៊ីហើយតែពេលហ្នឹងដែរសងសាតេយោហ្នឹងបានលើកទឹករួមជាមួយនឹងស៊ូហ៊ីបានតើហើយអញ្ចឹងហើយណារ៉េហើយនឹងខ្វាន់ស៊ូក៏បានមកគ្នាចោះទៅជួយសម្ណាងអាក្រក់មែនតែនជើងស៊ូហ៊ីហ្នឹងត្រូវបានសងសាតេយោហ្នឹងចង់ជាប់នឹងច្បាប់យ៉ាងធ្ងន់មួយអញ្ចឹងហើយពេលដែរណារ៉េមកជួយឬមួយក៏តេយោហ្នឹងមិននឹងរួយទៅបើខ្វាន់ស៊ូវិញគេលវល់តែប ጣ ៃបត បានឃើញថាខ្មោចតេយ៉ុនហ្នឹងបានមកជួយដោះច្រវាក់ចិញ្ចៀនរបស់ស៊ូហ៊ីនាងហ្នឹងមិនបានយកទោះទៅពីស៊ូហ៊ីឡើយនាងយកប្រមអះស្រ័យឲ្យទាំងអស់ខ្មោចតេយ៉ុនហ្នឹងមិនចាំឲ្យស៊ូហ៊ីហ្នឹងមកស្លាប់ម្នាក់ទៀតឡើយដោយនេះហើយស៊ូហ៊ីហ្នឹងក៏អាចនៅមានជីវិតបានរួមទាំងណារ៉េហើយនិងខ្វាន់ស៊ូជាចុងក្រោយក្រុមសិស្សបកកាយហ្នឹងគឺថាស្លាប់ទាំងអស់តែម្ដងគ្មានសល់ sub តែម្នាក់សងសារតេយ៉ុនអ្នកគ្រូជូថ្មីរួមទាំងលោកគ្រូហ្នឹងក៏ត្រូវស ហើយចាំបាច់ដាល់ជាក្រោយអីទេសាងអ្វីឱ្យតទួលនឹងហើយព្រោះវាគឺជាច្បាប់ធម្មជាតិហើយរឿងមួយនេះដែរក៏បានចប់ត្រឹមហ្នឹងហើយអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ទីបញ្ចប់នេះណាបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តសូម Like ន້ອງគ្នាជួយ Like Subscribe ហើយនឹង Share អាចមានមេញមួយផងអរគុណច្រើនណារង់ចាំជួបជម្រាបម្នាក់មានថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយអានយ៉ង